12កន្លែងល្បីៗនៅរាជធានីភ្នំពេញភ្នំពេញជារាជធានីនៃប្រទេសកម្ពុជាជាបេះដូងរបស់ប្រជាជនកម្ពុជាគ្រប់រូបនិងអាចនិយាយបានថាជាមជ្ឈមណ្ឌលដ៏ធំបំផុតប្រជុំដីអាគារពាណិជ្ជកម្មខ្ពស់ខ្ពស់កប់ពពកជាពិសេសទេសចរដ៏ល្អបំផុតសម្រាប់បរទេសនិងជាមជ្ឈមណ្ឌលអប់រំដ៏ធំជាងគេនៅប្រទេសកម្ពុជាមានសកលវិទ្យាល័យធំៗល្បីៗជាច្រើន We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកយ៉ាងណាមិញបើនិយាយពីវិស័យទេសចរនៅក្នុងរាជធានីភ្នំពេញវិញគឺជាគោលដៅទេសចរដ៏សំខាន់មួយពិសេសសម្រាប់ទេសចរបរទេសដែលពួកគេមកទស្សនាប្រទេសកម្ពុជាគឺមិនអាចរំលងរាជធានីភ្នំពេញបានឡើយថ្ងៃនេះយើងខ្ញុំនឹងមកបង្ហាញគោលដៅទេសចរសំខាន់ៗចំនួន12កន្លែងនៅក្នុងរាជធានីភ្នំពេញដែលទាក់ទាញភ្ញៀវទេសចរចង់មកស្គាល់និងសិក្សាស្វែងយល់អំពីទីតាំងសំខាន់ៗទាំងនោះក្នុងនោះរួមមាន1ផ្សារធំថ្មី2វាលពិឃាតជើងឯក3វិមានឯករាជ្យ4សារមន្ទីរជាតិ5ផ្សាររាត្រី6ការជិះទូកលេងកំសាន្តតាមមាត់ទន្លេ7ឆ្នេរទន្លេ8ព្រះបរមរាជវាំង9ផ្សារទូទំពុង10ព្រះវិហារកែវមរកត11សារមន្ទីរគុកទួលស្លែង12វត្តភ្នំ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក